នៅទីបំផុតទៅគណៈបកភ្លឹងទៀននិងគណៈបកមហាសាមគ្គីជាតិខ្មែរត្រូវបានក្រុមប្រឹក្សាធម្មនុញ្ញសម្រេចបដិសេធបណ្ដឹងតវ៉ាជំវិញការមិនចុះបញ្ជីគណៈបកនយោបាយនិងបញ្ជីបេក្ខជនចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រពីសំណាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត ការសម្រេចបែបនេះបានធ្វើឡើងបន្ទាប់ពីក្រុមប្រឹក្សាធម្មនុញ្ញការពិគ្រោះថ្ងៃទី28ខែឧសភាឆ្នាំ2021បានបើកកិច្ចប្រជុំពេញអង្គក្រោមអធិបតីភាពលោកអឹមឈុនលឹមប្រធានក្រុមប្រឹក្សាធម្មនុញ្ញដើម្បីពិនិត្យនិងសម្រេចមួយបណ្ដឹងរបស់គណៈបកភ្លើងទៀនបណ្ដឹងតវ៉ានិងសេចក្តីសម្រេចរបស់កជបចុះថ្ងៃទី15ខែឧសភាឆ្នាំ2021របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត នឹងទៀមទាឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតទទួលចុះបញ្ជីគណៈបកនយោបាយឆឆ្មោះបោះឆ្នោតនិងបញ្ជីបេក្ខជនឆឆ្មោះសម្រាប់ការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី7ឆ្នាំ2021របស់គណៈបកភ្លឹងទៀនដែលមាន25មណ្ឌលរាជធានីខេត្តពីបណ្ដឹងរបស់គណៈបកមហាសាមគ្គីជាតិខ្មែរបណ្ដឹងសូមឲ្យក្រុមប្រឹក្សាធម្មនុញ្ញពិនិត្យសម្រេចលើលទ្ធភាពស្ដីពីការចុះបញ្ជីឆឆ្មោះបោះឆ្នោតនិងចុះបញ្
ជាថ្ងៃទី19ខែឧសភាឆ្នាំ2023របស់ឈ្មោះទាវវណ្ណលឈ្មោះហុងសុកហួរនិងឈ្មោះគឹមសួរភិរិទ្ធតំណាងគណបកភ្លឹងទៀនទុកជាត្រឹមត្រូវតាមទម្រង់ច្បាប់ប៉ុន្តែបដិសេធចោលដោយខុសនឹងគតិច្បាប់ ទទួលពីបណ្ដឹងចុះថ្ងៃទី20ខែឧសភាឆ្នាំ2023របស់ឈ្មោះហៀងគឹមស៊ឿនប្រធានស្ដីទីគណៈបកមហាសាមគ្គីជាតិខ្មែរទុកជាត្រឹមត្រូវតាមច្បាប់ប៉ុន្តែបដិសេធចោលដោយខុសនឹងគតិច្បាប់